នៅក្នុង SQL Server ជារឿងងាយបំផុតបងអូនគ្រាន់តែ right click លើ database ហើយយើង new database ទៅយើង new ហើយ blank ដៃចោលទៅវានឹងលុបផ្ទាំងមួយនេះឲ្យបងអូននេះបាទលោកគ្រូសូមដាក់ឈ្មោះថា concrete A ព្រោះប្រហែលគេ concrete M M គឺ morning concrete A គឺ afternoon បាទកុំឲ្យច្រឡំគ្នាបាទកងឯងឃើញទេរបស់គេមាន concrete M ហើយនៅបាទរបស់គេមានអីហើយបាទសូមដាក់ឈ្មោះតាមលោកគ្រូទៅព្រោះទាំងអស់គ្នាត្រូវការធ្វើតាមលោកគ្រូហើយវីដេអូនេះមិនអាចផុសក្នុង YouTube បានទេអត់ផុសក្នុង Facebook បានទេព្រោះធំណាស់អញ្ចឹងចប់អ្នកណាដែលមិនទាន់ copy គ្រប់ខុសកើតគ្រប់គ្រប់ខុសកើត ផុសបង្កើតដែរទេ គ្រប់កើត គ្រប់ផុសបានណាបានបានជីទៀតថា អត់ដែល នេះអា share ទេមានដាក់យកបាន20មេទេក៏ផុស YouTube ផុស YouTube ក៏មាន account សិន មាន មាន account YouTube បាទអញ្ចឹងចាំមកគ្រូឲ្យទៅអ្នកណាម្នាក់អ្នកហ្នឹងទៅផុសទៅហើយចាំ share ចូលមកក្នុង ដល់កាត់សលេងទៀត បាទ នេះ នេះ សលេងទេ លេងបាទចាំទៅរៀននេះបានអូមិនមករៀនពីបរោOK តោះសូមទាំងអស់គ្នាស្ដាប់ការបកស្រាយបន្តនៅក្នុង SQL Server copy access តោះតោះនេះរួចរាល់មកតាមទីមកតាមទីរៀនពីម៉ែត្រមករៀនពីតោះបាទនេះគឺជាឈ្មោះរបស់យើងហើយនេះគឺ default owner default owner នេះបានថាអ្នកណាជាអ្នក log ចូលគឺអ្នកបងបង្កើតហើយអញ្ចឹងកុំខ្វល់ពី VA បងអូនមើលនេះនៅក្នុង SQL Server កាលណាបងអូនបង្កើត database វាបង្កើត file ពីរឲ្យបងអូន file មួយគេហៅ raw data មួយទៀតគឺ log នេះគឺជា file ពីរបាន automatic គាត់ថា file មួយអត់មានកន្ទុយ file នេះមានកន្ទុយ log ហើយ file របស់បងអូនពេលដែលបង្កើតមកភ្លាមវាឲ្យទំហំ3 MB កុំកែវាអសោះហើយវានឹងកើនឡើងម្ដងប្រហែលមេ1មេ SQL Server អត់បញ្ហាបានបានកន្លែងនេះអាចសេរីបានណាកុំខ្វល់គាត់ថាវាឲ្យមកប្រហែលប៉ុណ្ណឹងហើយកើនឡើងម្ដង1មេមានន័យថាពេលបងអូនប្រើចិត្តពេញវាកើនប្រើចិត្តពេញកើនតែកើនម្ដងតែមួយមេតែពេលដែលវាកើនដល់កន្លែងកំណត់ឡើងកើនហើយ 40G ឡើងកើនទៀតហើយដល់ពេលអា log នេះទំហំតែ1មេហើយកើនឡើងម្ដង10%នេះជារឿងរបស់ SQL Server កុំខ្វល់អញ្ចឹងថាកុំខ្វល់ប្រសិនបើបងអូនពេញចិត្តឈ្មោះនឹងហើយបងអូន OK ទៅហើយបងអូនមើលមកខាងឆ្វេងដៃបងប្អូនបងអូនឃើញសញ្ញាបូកនេះទេចុចទម្លាក់មកបងអូននឹងឃើញ concrete A នេះហើយកុំមើលអា M នោះរបស់គេទេឃើញឬក៏មិនឃើញបើមិនឃើញទេបងប្អូនគ្នា right click ហើយយក refresh បាទដោយសារម៉ាស៊ីនខ្លះយឺតអត់ចេញទេបើម៉ាស៊ីនលឿនភ្លាមចេញភ្លាមបាទលោកគ្រូចង់បង្ហាញបងអូនបន្តិច SQL Server គឺវាខុសគ្នាពី Microsoft Access ដែលដល់គ្នារៀនកាលពីឆ្នាំទី2ដាច់ខុសយ៉ាងម៉េច Access database ទុកនៅកន្លែងផ្សេងផ្សេងគ្នាម្នាក់បង្កើតមួយម្នាក់បង្កើតមួយនៅកន្លែងផ្សេងគ្នាទាំងអស់ដោយឡែក SQL Server អត់ទេចង់ទាំងអស់គ្នាបង្កើតប្រមាណមិនដឹងទេឲ្យទៅលើកុំព្យូទ័រនឹងមួយគឺចូលមកឃើញទាំងអស់នេះថ្នាក់ព្រឹកនេះថ្នាក់ថ្ងៃនេះពួកឆ្នាំទៅនេះរឿងផ្សេងមកលោកគ្រូមានទាំងអស់បង្កើតទៀតចូលមកទៀតនៅទីនេះទាំងអស់មិនបាច់ទៅរកណាទេចង់ដឹងថាតើ SQL Server យើងទុក database ប្រមាណមកមើលទៅឃើញហើយអញ្ចឹងបងបានបង្កើត database មួយគេហៅថា blank database ឈ្មោះថា concrete A ទាំងអស់គ្នាចូលក្នុងនេះជាមួយលោកគ្រូតិចក៏បានមិនចូលក៏បានដែរបាទពេលដែលបងអូនបង្កើត database ហ្នឹងមកវាឲ្យមុខងារមួយចំនួនបងមើល folder មួយចំនួនទី1គឺអីគេ database diagram database diagram នេះគឺអីគឺជាកន្លែងសម្រាប់ជាប់ទំនាក់ទំនងបើយើងនិយាយក្នុងអាសេសគឺ relationship ទី2គឺអី Table គឺជាកន្លែងសម្រាប់បង្កើត table ដែលយើងនឹងធ្វើបន្តិចទៀតនេះទី3 view ស្រៀង table ដែរលោកគ្រូអត់ប្រើទេទី4 synonym ក៏លោកគ្រូអត់ប្រើដែរទី5 programmability ដែលលោកគ្រូប្រើប្រាស់ច្រើនបំផុតទាំងអស់គ្នាធ្លាប់ឃើញតែការធ្លាប់ឃើញតែការសេកូដនៅក្នុង programming ដូច C C++ម្ដងនេះបងប្អូននឹងឃើញការសេកូដនៅក្នុង SQL Server បន្តអាក្រោមទៀតទៅក្នុង shooting លោកគ្រូមិននិយាយទេដោយសារពេលនេះមិនមានសម្រាប់គ្រប់គ្រាន់ឲ្យនិយាយពីវាទេបាទអញ្ចឹង1 2 3ថ្ងៃនេះការងារទី2របស់យើងបន្ទាប់ពីបង្កើត database គឺបងប្អូនបង្កើត table មុននឹងបងប្អូនបង្កើត table លោកគ្រូចង់ឲ្យបងប្អូនចូលក្នុង table ហ្នឹងបន្តិចថាតើមានអីខ្លះមានទេអត់តមាន table អ្វីមួយទាំងអស់ព្រោះបងប្អូនបង្កើត blank database ដើម្បីបង្កើត table បានបងប្អូនបងប្អូនគ្នាមើល right click ដដែលកងទីរក right click ឃើញហើយបងប្អូនឃើញនេះបាទអូនយក new table មកវានឹងបង្ហាញមកខាងនេះឲ្យបងប្អូន column name data type ហើយនឹង allow now បន្តលោកគ្រូសូមព្រមមកវិញដើម្បីទាញមកនិយាយមកនេះបងអូនមើល field ទី1របស់បងអូនគឺអី EMP ID បងអូនឲ្យជាអីជា int មើលបងអូនបញ្ជាក់ថាយ៉ាងម៉េច auto មានន័យថាលោកគ្រូឲ្យវារត់ដោយស្វ័យប្រវត្តិធម្មតាលេខ ID របស់បុគ្គលិកគេមិនដែលរត់លេខ1ទេបើគេប្រើ3ខ្ទង់ឬអីចឹងទៅ SQL server មិនអាច format បានទេ SQL server បើមួយគឺមួយមិនអាច format ជា001ទេបាទអញ្ចឹងទាំងអស់គ្នាមើលបាទ field ទី1របស់លោកគ្រូគឺអីគេ EMP ID ឈ្មោះរបស់ field អក្សរតូចអក្សរធំអត់សំខាន់តែកុំដកឃ្លាអីកាលណាបងអូនដកឃ្លាបញ្ហានៅពេលដែលយើងសេ query បាទដែលយើងសេ SQL statement នោះប្រភេទតំណែងជាអីសូមបងប្អូនមើលចប់មួយសិនចាំធ្វើជា int មែនទេអញ្ចឹង int វាជាស្អី primary key បងប្អូនមើលបាទវាតូចពេក primary key ហ៎បាទ primary key អញ្ចឹងបងអូនមើលឯណា primary key របស់វាបើបងអូនចង់ឲ្យវាក្លាយជា primary key ក៏មិនសប្បាយដែរបងអូនក៏ឃើញវាទៅបងអូនឃើញនេះ សោ ពេលហ្នឹងវាក្លាយជា primary key ហើយតែវាមានបានរត់ auto នៅប្រសិនបើបងអូនចង់ឲ្យវា auto អញ្ចឹងបងអូនរក្សា cursor ឲ្យនៅក្នុងហ្នឹងក៏បានក្នុងហ្នឹងក៏បានហើយបងអូនចូលមកខាងក្រោមនេះគេថា column property បងអូនចុចលើវាមួយហើយ scroll ចុះក្រោមតទៅឃើញវាថា identity specification បោះវាធម្មតាគឺ no no នេះមានន័យថាមិនរត់ auto ទេបើបងអូនចង់រត់ auto ចង់ដល់បងអូន click លើវានេះឲ្យវាធ្លាក់ចុះក្រោមបងអូនសិនមានតម្លៃពីរគឺ is identity អញ្ចឹងបងអូនដាក់បែបគឺ no ទៅវាបដូរទៅចេះហើយមានថាពេលនេះគឺ auto number បាទបងអូនមើល identity set 1មានថាម៉េចប៉ុណ្ណឹងទេចាប់ផ្ដើមពី1 identity increment កើន1លោកគ្រូអត់ចង់បាន1លោកគ្រូចង់ចាប់ផ្ដើមពីវគ្គដំបូងគឺ101អញ្ចឹងឲ្យ101អញ្ចឹងអ្នកទី2គឺប៉ុន្មាន 102 តើបងប្អូនថាអត់ទេខ្ញុំយកមួយយកទៅក៏តែលោកគ្រូថាអញ្ចឹង ID របស់បុគ្គលិកគេកម្រប្រើលេខ1លេខ2គេចាំបើថាបុគ្គលិកគេច្រើនគេអាចប្រើ4ខ្ទង់អញ្ចឹងទៅប្រើ3ខ្ទង់អញ្ចឹងទៅបងតន់បាទអញ្ចឹងលោកគ្រូសូមប្រើ101ហើយបើថាអត់ទេលោកគ្រូខ្ញុំចង់ប្រើ100ហើយឲ្យកើនទៅ200 300 400អញ្ចឹងដាក់100ទៅ increment ប្រហែលដែរ 100 100ដែរពេលហ្នឹងមិនដែរ 100 100 200 300 400 500តែអញ្ចឹងគេលក់អកមើលលេមែនទេអញ្ចឹងលោកគ្រូសូមឲ្យដល់គ្នាប្រើតាមលោកគ្រូសិនទៅ100បាទលោកគ្រូចាប់តាមពី101ហើយលោកគ្រូយកលេខ1ហើយ complete enter អញ្ចឹងពេលហ្នឹងមានន័យថា EMP ID របស់បងអូនជាស្អី auto number ជា auto number ទាំងអស់គ្នាមានពេល1នាទីតើប្រហែលអ្នកមិញសួរមិត្តភក្តិអង្គុយក្បែរមកទៅណាបាទមិនសប្បាយទេទាំងអស់គ្នាមើលតមកទៀតបាទ field ទី2របស់យើងគឺអី EMP name ហើយបងអូនឲ្យជាអីនេះ nvarchar nvarchar អញ្ចឹងសូមបងអូនមើលមកផ្លែ EMP name nvarchar បងអូនវាយមកលោតមកឬក៏បងអូនរើសក៏បានហើយ max max មានន័យថា maximum ប្រហែលក៏បានហើយឈ្មោះអីខាត់គឺមិនទៅទេទេបាទ តែបងអូននៅចាំទេថាថ្ងៃមុនបងអូននិយាយមកលោកគ្រូច្បាស់ណាស់ថាឈ្មោះ store ជាខ្មែរក៏បានជាអង់គ្លេសបានកាលណាបងអូន store ជាខ្មែរក៏បានអង់គ្លេសក៏បានចេះតែពេល search ក៏ដូចគ្នាដែរ search ជាខ្មែរក៏បាន search ជាអង់គ្លេសក៏បានអញ្ចឹងបងអូនមើលបន្តិចត្រង់ហ្នឹងបងអូនរក្សា mouse នៅក្នុងហ្នឹងក៏បាននៅទីនេះក៏បានអូនតើហើយបងអូនចូលមកក្នុង column property ដដែលបងប្អូនគ្នាហើយបងអូនរកឲ្យឃើញពាក្យថា collation ខ្លី ហើយបងអូនឃើញกันចង់នេះនេះមើលសិនមើលសិនមើលសិន click ទៅហ្នឹងដើម្បីចូលបដូរកុំយក SQL collation អសោះសូមយក window collation នៅក្នុង window collation សូមបងអូនរើសរកពាក្យថាខ្មែរ100បាទនេះខ្មែរ100ហើយឃើញបាយ result OK ហើយចុច OK មានន័យថាពេលហ្នឹង field name របស់បងអូននេះអាចសជាខ្មែរក៏បាន អាចបង្ហាញជាខ្មែរក៏បាន អាចស្វែងរកទិន្នន័យជាខ្មែរក៏បានបងតាន់រយៈពេល1នាទីដូចគ្នាបាទលោកគ្រូបង្កើត table បងអូនតែមួយទេ11ទេបងអូនបង្កើតតែខ្លួនឯង ឆានទៅហ្នឹងពួកខ្មែរបានអង់គ្លេសបានអាហ្នឹងណាបើនៅក្នុង server គេអត់នេះឲ្យយក Unicode field អី សិចសិច សេកអញ្ចឹងបងអូនមើលមកផ្លែទៅបាទសូមបងអូនមើលលោកគ្រូអស់ទៅអស់ហើយអស់បញ្ហាហើយរឿងពិបាករបស់បងអូនគឺមានតែអានោះទេដែលបងអូនមិនដឹងឥឡូវនេះ nvarchar ដដែលបាទ mark ដដែលបងអូនមើលបន្តិចត្រង់នេះប្រសិនបើបងអូនយក allow null មានន័យថា វាមានក៏បានអត់ក៏បានតែបងអូនហៅថាគ្រប់គ្នាសុទ្ធតែបញ្ជាក់ភេទបាទអញ្ចឹងគ្រូក៏ត្រូវការឲ្យវាយកដែរក៏ប៉ុន្តែរឿង search គឺថាគេដែរ search តាមឈ្មោះហ៎គេ search តាមភេទទេកម្រណាបាទបងអូនចង់ឲ្យគេ search តាមភេទបានកែទៅបាទកែទៅបាទកែទៅ2 3នេះចេះបាទលោកគ្រូធានាអា nvarchar ហ្នឹងបងអូនធ្វើទៅ2 3ដងទៅបងអូនដឹងឯង OK field ទី3គឺអីនៅទី4 EMP គេ DOB OK អញ្ចឹងសូមដល់គ្នាមើលលោកគ្រូផ្លែលោកគ្រូសុំតែ2នាទីទេ EMP DOB ជា date កាលណាបងអូនយកជា date មានន័យថាទុកជាថ្ងៃខែឆ្នាំបាទហើយចាំថានៅក្នុង SQL Server បងអូនមិនអាច format យកថ្ងៃខែឆ្នាំខែថ្ងៃឆ្នាំបានទេគឺវាឲ្យ automatic ឆ្នាំថ្ងៃឆ្នាំថ្ងៃខែព្រោះ SQL Server មិនមែនជាកន្លែងសម្រាប់បងអូនជួយធ្វើការជាមួយវាទេវាគ្រាន់ជាកន្លែងសម្រាប់ process ទិន្នន័យអញ្ចឹងបងអូនមិនអាចមើលឃើញបានទេខាបងអូនចង់បង្ហាញយ៉ាងដូចម្ដេចសូមបងអូនរងចាំនៅលើ form OK ទី4ទី5គឺអី EMP post សូមមើលលោកគ្រូឲ្យចប់ទៅដើម្បីបងប្អូនគ្នាទៅតែម្ដងបើលោកគ្រូឲ្យ nvarchar ដែរហើយការដាក់ហ្នឹងប្រយ័ត្នប្រយែង nvarchar មកតួនាទីក៏លោកគ្រូអាចឲ្យគេ search បានដែរបាទម៉ែ100ដូចគ្នាទី5អីគេ address EMP EMP address nvarchar mark ដូចគ្នាកន្លែងណាបងអូនទៅបានបងអូនទៅប្រាសិនទៅតែលួថាបងអូនជឿរងចាំដេកគុណចន្ទរាដេកគុណអាចទាញ Word ដាក់មកជាហៀងហ្នឹងដាក់មកជាហៀងទៅធ្វើបានដេកគុណទី6គឺអី salary បងអូនមើលមួយផ្លែ salary salary នៅក្នុង SQL Server អត់មាន currency ទេគឺមានតែ money បាទបន្ទាប់ពី salary ហើយគឺអី hire date បាទ hire date ក៏ជាការបរិច្ឆេទដែរអញ្ចឹង date ដូចគ្នាពីរទៀតគេចប់ហើយបាទ photo ហើយនឹង phone អ៊ំមើល photo បន្តិច photo គឺរយវ៉ា binary មានន័យថាលោកគ្រូរក្សាទុកជា binary លោកគ្រូឲ្យមកមានន័យថារូបភាពហ្នឹងទំហំធំប៉ុណ្ណាក៏ដោយក៏ចូលបានដូចគ្នាបាទទី9គឺ phone phone លោកគ្រូឲ្យ nvarchar បងអូនចង់បញ្ចូលជាលេខខ្មែរក៏បានលេខអង់គ្លេសក៏បានតែបងអូននៅចាំទេថា phone ប្រទេសក៏បានមានក៏បានបើបងអូនមិនជឿបងអូនមិនមើលខាងនេះបងអូនមើល phone ហ្នឹងមិនដែរព្រោះមិនមែនគ្រប់បុគ្គលិកទាំងអស់សុទ្ធតែអីគេ មានទូរស័ព្ទ។ សិនមានទូរស័ព្ទទេបាទចុងក្រោយគឺអីគេ stop word ជាអី bit បាទឥឡូវណាដូចគ្នាបងអូនមើលមួយផ្លែទៀតចប់ហើយបងអូនមើលអីគេនេះនៅពេលដែលបងអូនបង្កើតហើយបងអូន complete save វានៅក្នុង data dictionary រួចឈ្មោះគេនេះអញ្ចឹងសូមបងអូន follow តាម data dictionary បាទលោកគ្រូបាន table មួយហើយឈ្មោះថា employee មកព្រាមមានឃើញទេបងប្អូនបងអូនចង់ឃើញតបងអូន right click ទៅវាហើយយើង refresh បងអូនមើលច្បាស់មកហើយបងអូនមានឆ្ងល់ថា DBO ពីមុខហ្នឹងមានន័យថាម៉េចទេ DBO ហ្នឹងមកពីថា database owner ឲ្យតែឃើញ DBO នៅពីមុខមានថា table នេះគឺបងអូនជាអ្នកបង្កើតឡើងដោយខ្លួនឯងប៉ុន្តែបាទការបង្កើត table របស់លោកគ្រូសម្រាប់បង្ហាញបងអូនគឺចប់អញ្ចឹងសូមបង្ហាញសូមបង្កើត table ហ្នឹងឲ្យចប់ហើយបងអូននៅសល់ table ប្រហែលទៀត11ទៀតសូមធ្វើឲ្យចប់រយៈពេល45នាទី ធ្វើខ្លួនឯង ទាំងអស់គេធ្វើគ្រូនិយាយបងអូនដឹងហើយថា primary key គឺមានកន្លែងកំណត់នៅក្នុងកន្លែងបង្កើតមែនទេចុះ foreign key foreign key គ្មានទេ foreign key គឺមានតែនៅក្នុងទ្រឹស្ដីចុះមិនក៏លោកគ្រូដាក់ថាជា foreign key ដើម្បីឲ្យបងដឹងថាវាគឺជា foreign key មកពី table មួយណាអញ្ចឹងកុំឆ្ងល់នៅក្នុងតែនេះគឺ foreign key គេរកតែកំណត់អត់មានទេណាOK 45នាទីរយៈពេលសម្រាប់ table 11 table តោះនេះគោលបន្តការងារ ធ្វើនៅ បាទនេះកន្លែងស្លាំនេះដល់ឲ្យស្លាំហ៎ដាក់ SL ទៅបានហើយ SL ដល់ពេលនេះវិញអីគេ ST ដែរព្រោះវាត្រូវគ្នាជាមួយនឹង delivery មើលច្បាស់ណា SL ណាអ្នកនរគ្នាបាទមើលច្បាស់ទៅច្រឡំ SIID ទៅ SL strength មិនប្រ strength G T H បាទឲ្យ complete save ផងចឹងព្រឹកហ្នឹងគេខុសដែរចាំកែជុំគ្នាទៅព្រឹកទាំងអស់គ្នាមើលមួយផ្លែទៅដើម្បីកុំឲ្យខាតមែនទេដើម្បីអនុញ្ញាតឲ្យបងអូនធ្វើការកែបានអញ្ចឹងបងអូនទាំងអស់គ្នាចូលក្នុង tool ហើយ option tool option ធម្មតា SQL Server ឲ្យតែបងអូន install ដំបូងគឺមិនអនុញ្ញាតឲ្យអ្នកប្រើប្រាស់ធ្វើការកែចំពោះ table ទាំងឡាយណាដែលបងបានបង្កើតហើយទេបើបងអូនចង់កែបានតបងអូនចូលមកក្នុង option ហ្នឹងហើយបាទបងអូននឹងបានផ្ទាំងនេះមួយមកបងអូនរកឲ្យឃើញពីថា design របស់កម្មវិធី3 designer ឃើញមិនឃើញបងអូនមើលត្រង់នេះម៉ាស៊ីនបងអូនត្រង់នេះច្បាស់ជាធីកអាហ្នឹងមែនអត់ prevent save change អញ្ចឹងបងអូនដោះអាហ្នឹងចេញទៅហើយ OK ទៅពេលហ្នឹងបងអូនអាចធ្វើការកែប្រែចំពោះ table ទាំងឡាយណាដែលបងអូនបានបង្កើតរួចរាល់OK តែប៉ុណ្្នឹងទេអញ្ចឹងពីហ្នឹងតទៅបងអូនអាចធ្វើការកែបានដោយគ្មានបញ្ហាបាទបើតែប៉ុណ្្នឹងទៅកែបានហើយចង់ណែនាំបងប្អូនគ្នាឲ្យចេះពីការ design បានបន្តិចខ្លះតទៅជាមួយនឹង Visual Studio សូមបងប្អូនគ្នាបើក Studio បងប្អូនមកបាទគឺ2012និង2013ដល់2013និង2010ប្រហែលដល់ប៉ុណ្ណឹងមកបាទហើយការបើកនេះយឺតយឺតឬលឿនគឺអាស្រ័យកុំព្យូទ័របងប្អូនទាំងអស់គ្នាហើយហើយអ្នកទាំងអស់គ្នាសូមមើលក្រាបធានបាទការបង្កើត table បងប្អូនបង្កើតមិនទាន់ហើយចាំបង្កើតទៅថែមចុះអត់ទេបាទអូមើលអីនេះ new project open project ប្រសិនបើបងប្អូនមាន project ហើយបងអាចបើកបានតែនេះយើងមានហើយនៅហើយគេសូមបងប្អូនយើង new ពីតាមលោកសូមធ្វើតាមលោកណាកុំយល់ពេក។ បងទៅទីនេះC# ព្រោះយើងចង់បង្កើត project នៅក្នុង C#បងមើលទីនេះ Windows Form Application ហើយបងមើល .NET Framework 4.5 4.5បាទខ្ញុំប្រើវាយើងអាចបដូរអាហ្នឹងបានយកទីពីហ្នឹងក៏បានដែរប៉ុន្តែកុំខ្វល់អាណាគួយគេយកអាហ្នឹងកាលណាបងយក Windows Form Application នេះមានន័យថាបងបង្កើត project ដែលមាន interface ដូចអាសាហ៊ីអញ្ចឹងបើបងយក console នេះគឺដូចសភៅស្ទី share ហ្នឹងដែលដំបូងគេនិយាយពី console បើបានគេនិយាយពី interface អញ្ចឹងយកទៅការទេអាខាងក្រោមនិយាយពី ASP អញ្ចឹងយកទៅការដែរគឺយើងប្រើប្រាស់ Windows Form Application កាលណាបង click ទៅវាបងមកខាងក្រោម មានឈ្មោះ វាដាក់ឈ្មោះបងដោយស្វ័យប្រវត្តិបងចង់បានអញ្ចឹងទេឈ្មោះហ្នឹង អត់ បាទលោកដាក់ឈ្មោះថា concrete A concrete mixer A mixer A ព្រោះក្រុម A ក្រុមព្រឹកគេ concrete mixer M យើង concrete mixer A ហើយបងមើលទីតាំងនេះម៉ាស៊ីនលោករើសវាដាក់ក្នុងទីតាំងក្នុង drive C ហើយ folder ឈ្មោះថា C# project បងអូនអាចរើសទីតាំងណាដាក់តាមចិត្តខ្លួនឯងក៏បានដែរសូមអញ្ជើញបាទរើសទៅបងអាចបង្កើត folder ដាក់លើកណ្ដាលមួយក៏បានលើ desktop ក៏បានក្នុង drive C ក៏បាន D ក៏បានពិសេសបងប្អូនបាទនេះដល់បងមក browsing ខាងនេះណាបាទ តែនឹងបិទមិញតាមបិទ បងអូនទាំងអស់គ្នាដឹងថា table នៅក្នុង database បងប្អូនវាមានប្រមាណ12 12បាទសូមបងប្អូនទាំងអស់គ្នាស្ដាប់ table បងប្អូនមាន12 table បងប្អូនមានតែពីរប្រភេទទេ weak ហើយនិង strong អត់មាន associative entity ទេបងអូននៅចាំទេ associative entity set គឺជា entity set ទាំងឡាយណាដែលកើតឡើងដោយសារអីកើតឡើងដោយសារទំនាក់ទំនងរវាង entity 2ក្នុងទម្រង់ many many កាលណា entity 2មានទំនាក់ទំនងគ្នាក្នុងទម្រង់ many many ពេលនោះ entity set ទី3កើតឡើងហើយហើយវាត្រូវបានគេហៅថា associative entity set ឬក៏ composite entity set តើតែលំហាត់យើងមានទេអត់មានទេយើងស្រាប់ one many អញ្ចឹង interface អូនមាន12ទាំងអស់បានអូនត្រូវ design form 12ឥឡូវកុំអានថតហើយហើយហើយអូនមាន OK មួយសិនអូននឹងបាន blank form មួយដោយសាមញ្ញបំផុតបាទដូចអត់យើងដែរហើយបងអូនឃើញយកមកតែ form 1បន្ទុយគេនេះ CN គឺវិញគឺ C# ហើយគេនេះ design បើបងអូនឃើញវាលោតមកអញ្ចឹងមានថាវាគឺផ្ទាំងសម្រាប់ design បើវាលោតតែ CS បន្ទុយអត់មានបន្ទុយទេមានតែ CS ទេបានថាគឺ C code ហើយនៅលើ C# បងអូនហាមដាច់ខាត់គឺ double click តើបងអូន double click ទៅហើយនេះ ចូលសេកូ ទៅសេកូភ្លាមមកពេញអញ្ចឹងហាមដាច់ខាត់គឺរឿង double click ហើយតិចសេកូអញ្ចឹងហើយច្រឡំលុបវាចោលបាទមក design វិញគាត់មកអត់បានដែរនេះ ព្រៀប តតែចូលក្នុងហ្នឹងទៅកែ error សិនបាទកាលណាវាដាក់ highlight ឯណាឲ្យគឺ error កន្លែងហ្នឹងហើយលុបអាហ្នឹងចោលបានទៅ design បានវិញមិនមែនស្រួលដូចបងគិតទេបាទអាសេះយើង double click មិនទៅទេតែ C# អត់ double click ទៅហើយហ្នឹងអញ្ចឹងប្រយ័ត្នគឺបានលក់ទៀមទាឲ្យបងអូនប្រើម៉ៅនឹងឯងបើបងអូនមិនជឿលោកគ្រូទេ project នេះមិនទៅមុខទេបាទប៉ុន្តែមិនទៅមុខក៏លោកគ្រូបានកំណត់ថា90ម៉ោង បាទមិនចប់អស់គ្នាទទួលខុសត្រូវខ្លួនឯងបងឃើញទេនេះឈ្មោះ form មែនទេអានេះបងនឹងហៅថា control bar បងឃើញអាពីរនេះជំនាញនេះបងប្អូនឯងមានតែមួយទេ 3 មានបានមានតែលោកបលលោកគ្រូទៀតខ្លាំង 3 ដល់គេមាន toolbar គេ មាន OK នេះគឺអ្វីយើងត្រូវការមួយមានទេណាបងមកខាងនេះបងមាន property ទេ មាន មាន Solution Explorer ទេ មាន បើអ្នកណាមិនមានអាពីរហ្នឹងសូមស្ដាប់នេះបងអូនចូលក្នុង view នេះគឺ Solution Explorer គឺ Control W ទៅឬក៏ Control គេនេះ Control S ដល់ពេលបងអូនចង់បាន property គឺអីគេនេះ Control P បាទ click វាមក Control P តើតើណែបាទរឿងទី1របស់លោកគ្រូថ្ងៃនេះតាមពិតចង់នាំដល់គ្នា design form មកឲ្យចប់តែមិនចប់ទេសូមដល់អ្នកស្ដាប់បាទរឿងទី1របស់លោកគ្រូលោកគ្រូសូមឲ្យដល់គ្នាដូរឈ្មោះមានចេញសិនតើបាទ form របស់យើងបងអូន clear property នេះទៅបងអូនមើលបន្តិចឃើញសញ្ញាមជុលនេះទេនេះបងអូនឃើញសញ្ញាមជុលនេះទេបើសញ្ញាមជុលហ្នឹងមកខាងហ្នឹងមានថាបងប្អូនចុចមួយវាលុតមកក្រោមចុច2បានតែនេះវិញអញ្ចឹងបងប្អូនបាត់វាកុំឆ្ងល់ណា click វាទៅបាទគេលោកបងប្អូនរកអត់ឃើញនេះ OK ទេបាទអញ្ចឹងបងប្អូនមើលផ្ទាំងរបស់លោកគ្រូលោកគ្រូគ្មានទុកឲ្យពួកហ្នឹងមកញ៉ែញ៉ៃមើលលោកគ្រូទេអាខាងក្រោមនេះក៏លោកគ្រូបិទចោលដែរបាទព្រោះលោកគ្រូត្រូវការផ្ទាំងមួយដែលសាមញ្ញកុំឲ្យញ៉ែញ៉ៃពេកចាំពេលលោកគ្រូត្រូវការលោកគ្រូ click មកលោតមកលែងត្រូវការបិទទៅវិញបន្តទេព្រោះអញ្ចឹងបងប្អូនបាក់ scroll ទៅ scroll មក OK ឥឡូវចូល property ទាំងអស់គ្នារឿងទី1លោកគ្រូចង់បងដាក់ឈ្មោះ form form របស់យើងគឺឈ្មោះថា FRM1 លោកគ្រូមិនត្រូវការទេលោកគ្រូចង់ឲ្យ form ហ្នឹងឈ្មោះថា employee ព្រោះលោកគ្រូ design employee បាទអញ្ចឹងចូល property ទៅបងមកខាងលើគេនេះខាងលើបំផុតបងឃើញគេនេះហើយពេលដែលបងចូល property បងកុំភ្លេចអានេះកុំភ្លេចអាហ្នឹងនេះមើលច្បាស់ហ៎លោកគ្រូចង់ថាពេលដែលលោកគ្រូនិយាយសូមបងភ្លេចក្តារធានកុំភ្លេចហ្នឹងក៏ថាបងភ្លេចហ្នឹងគឺវេទនាយក A សិនវិញវាតម្រៀបឲ្យបងតាមលំដាប់អក្សរបងគេហ៎ A F I ហោហែមកអញ្ចឹងតើហើយអានេះគឺ property ឯងកុំយកអានេះសោះអានេះគឺ event កន្លែងសេកូដអញ្ចឹងយកអានេះចោះគឺ property OK OK នេះ form 1ហើយ ធម្មតា form នីមួយៗត្រូវតែមានអីមានឈ្មោះអញ្ចឹងទម្លាប់របស់លោកគ្រូតាំងពីលោកគ្រូបង្រៀនអាសេស FRM និយាយពី employee មែនទេអញ្ចឹង employee លោកគ្រូជឿថាស៊ីសាតតើអស់គ្នាអាចធ្វើបានមិនបញ្ហាចោលទេព្រោះតើអស់គ្នាសុទ្ធតែបើកបានទាំងអស់លើកលែងតែ SQL server តែសង្ឃឹមថាចប់ហើយអ្នកណាដែលមានបញ្ហា SQL server ភាសាទៀតលោកគ្រូលែងរវល់ហើយទៅរករៀងទៅឈូសចោលហើយដាក់ថ្មីទៅបើហើយកុំភ្លេចគូស enter ផងបើបងអូនមិនគោះមិនជាប់ទេអញ្ចឹងបងបាន form មួយឈ្មោះថាអី ជា control FRM អីគេនេះ solution FRM employee បាទ ចេញមកនេះដូចខ្ញុំចូល control P ចេញមកដូច ចឹងទេ copy ផង បាទ អត់មានចែកផងតែពេលដែល click លើ property គឺចូលទៅក្នុងហ្នឹងហ្មង គេ property ចូលក្នុងហ្នឹង នៅខាង អត់ឃើញ property ឯង control P អត់មាន property ដូចគាត់គោ នេះចុចនេះ control P ចុចលើ form ចូល view ហើយចូល view បង hello នឹង view នេះ មាន view បង ទៅ form ចុចលើ form ទៅអ ចុចលើ ត់មាន form optional លើ form មានដូចចឹងមកស្ដាំ មកស្ដាំ មាន property មាន property ឯង ក្នុងមកចុចទៅ ចេញចុះទៅ ចេញចុងហ្នឹង អរគ្នាតន់ បាទ ចង់លាក់លាក់ណា ដាក់ចុចច្បាស់របស់នេះចូល OK ហើយអរគ្នាតែគុណនៅត្រង់ណានោះ អត់បញ្ហា ទីបញ្ហាអត់ដូចមួយដូចមួយ ឈ្មោះគេ មាននាទីសម្រាប់ដូរឈ្មោះឲ្យ form អញ្ចឹង Yes ចាំចាំ មែនណែម ហ្នឹងហើយដូរ name form ដូរ title នេះដូរនេះនេះដូរនេះអានេះអាចដូរបានទៀតនេះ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  មិនចឹង អាចដូរបានយើងអាចដាក់រូបយើងក៏បាន មិនចឹង អែម ណាបើកមួយ SQL លេងតួតាំងតាំងមកលេងធូធូតាមផ្អើហ្មង ធូរលហែងហ្មង ពាន់ពាន់ទីដោ ចាំទៅអាក្បាលខាងលើហ្នឹងលោកត្រូវកែព្រោះទៅលោះវាចោលហើយទាំងអស់គ្នារួចរាល់ រួច បាទបងអូនមើលថាបងអូនបានដូរឈ្មោះវាហើយតែឈ្មោះរបស់វានៅដដែលនេះអូខេនៅតែ form 1ដដែលហើយបើមិនជឿទេបងអូនមកគិតទៅនេះបងអូនឃើញ Solution Explorer ទេបងអូនឃើញនេះឃើញ form 1ដដែលទេបាទនេះពេលបងអូនចូលមកមាន property មាននេះហោហែយើងហ្នឹងអញ្ចឹងកុំខ្វល់បាទចាំទៅនេះយើងដឹងហើយបាទអញ្ចឹងនេះ form 1បាទអត់ដូរទេអញ្ចឹងលោកគ្រូចង់បាន form ហ្នឹងគឺឈ្មោះ employee អញ្ចឹងបងអូនលុបបញ្ចោលសិនទៅ right គឺវាហើយចុចគេនេះបាទលុប form ហ្នឹងចោលសិនទៅតើមិនអាចដូរ form នេះបានទេតែដូរ error ទាំងអស់ហ្នឹង right គឺ form ហ្នឹងហើយចុចគេនេះលុបបញ្ចោលសិនទៅបាទអញ្ចឹងបងប្អូនមាន form ទេបាទអត់មាន form ទេបាទទៅទេស្អាតនៅឥឡូវលោកគ្រូចង់បន្ថែម form បាទលោកគ្រូចង់បន្ថែម form តើអត់គ្នា click លើ Solution Explorer នេះ Solution Explorer ឃើញក៏មិនឃើញដល់គ្នាបាទបងអូនចង់បន្ថែម form ចូលក្នុង project របស់យើងមែនទេលោកគ្រូបងរៀនបងអូនឲ្យហើយបងទៀតបងអូនទៅតាម form 12 form បងអូនឃើញ concrete mixer អីបងប្អូនទេបាទនេះគឺជា project របស់បងអូនហើយបងអូន right click វាទៅហើយបងអូនឃើញកន្លែង add ទេនេះ add ឃើញ add អត់ ឃើញ បងអូនមើលមកខាងឆ្វេងដៃឃើញអីគេនេះបងអូនអាចយក new item ក៏បានឬក៏យក window form ក៏បានបើបងអូនយក window form មានន័យថាបងអូនបន្ថែម form តើអញ្ចឹងយក form ហ្នឹងពេលបងអូនយក window form ភ្លាមវាលុយបងអូនដាក់ឈ្មោះហ្នឹងនេះអញ្ចឹងដាក់ឈ្មោះទៅអីគេបាទ FOM employee អញ្ចឹងពេលហ្នឹងវាមានឈ្មោះដោយស្វ័យប្រវត្តិមិនបាច់ដូរញ៉ៃញ៉ៃបន្ទាន់បាទសូមអញ្ជើញ ចាំគ្រូសិន អូខេហើយអូខេសូមដាក់ឈ្មោះត្រឹមត្រូវដល់គ្នាហើយ add ទៅបាទវានឹងបាន form ហ្នឹងមកហើយនេះបាទបងអូនឃើញទេ title វាគឺអី FOM employee ហើយបងអូនទៅមើលនៅកន្លែង solution explorer របស់វាគឺអីដែរ FOM employee ដូចគ្នាតើអូខេបាទបំណងរបស់លោកគ្រូលោកគ្រូចង់ឲ្យរាល់តិចបកដែលលោកគ្រូរាល់អ្វីដែលលោកគ្រូគូសលើហ្នឹងគឺមាន font មួយគឺ standard font standard បាទថាស្អីក្រៅលើហ្នឹងគឺ font តែដូចគ្នាអញ្ចឹងស្រួលទេបងអូន click លើវាហ្នឹងទៅហើយបងអូនចូលក្នុង property បាទថ្ងៃនេះយើងនិយាយវាបន្តិចហ្នឹងទៅចូល property បងអូនឃើញគេនេះស្អីគេតោះនេះ font បងអូនឃើញសញ្ញាបូកទេកាលណាបងអូនឃើញសញ្ញាបូកបានថានៅខាងក្នុងហ្នឹងមានតទៀតអញ្ចឹងបងអូនចុចវាមកនេះលោកគ្រូសុំរើស font ណាដែលលោកគ្រូពេញចិត្តព្រោះលោកគ្រូចង់ design interface ជាអក្សរខ្មែរអញ្ចឹងលោកគ្រូសុំប្រើខ្មែរ OS Boko ខ្មែរ OS Boko ដូចជារៀងអេ system ទៅអី Boko ដូចរៀងឆ្លាក់តិចណាយ Boko ណា free hand ស្អាត ជាសិទ្ធិរបស់បងអូនបងអូនស្រឡាញ់ font អីយក font ហ្នឹងទៅ font ហ្នឹង ហើយបងអូនមើលបន្តមកទៀតគេនេះ font ស្រឡាញ់ font អីយក font ហ្នឹងទៅ វា font ហ្នឹង ចុចកន្លែង name ក៏បានណាហើយ name នេះហ្នឹងក៏បានហ្នឹងលើក៏បាន គូ បូកូអឺរបស់គេបូក3ហ៎ ហើយអត់នេះបងអូនមើលគេនេះ បូកូ ឃើញ font size ខ្មែរ font size លោកគ្រូមិនប្រើ8.2ទេវាតូចពេកលោកគ្រូសុំប្រើ2 10 បាទបងអូនប្រើខ្លួនឯងស្វែងប៉ុណ្ណេះប៉ុណ្ណឹងទៅភ្នែកបងអូនឃើញប្រហែលច្បាស់យកប៉ុណ្ណឹងទៅចាំណាអ្វីដែលលោកគ្រូនិយាយទៅហើយដល់ពេល form ក្រោយលោកគ្រូលែងនិយាយទៀតហើយគឺដល់តែធ្វើយកតែម្ដងបាទនេះជាការដំបូងអញ្ចឹងលោកគ្រូធ្វើការនិយាយហើយចាំថាពេលបងធ្វើហើយកុំភ្លេច go enter បងអូនដឹងថាបងអូនធ្វើនឹងកំពុងតែមានន័យយ៉ាងម៉េចទេមានន័យថារាល់អ្វីក៏ដោយឲ្យបងអូនយកមកគូសលើហ្នឹង text box ក៏ដោយ label ក៏ដោយ button ក៏ដោយគឺនៅ font អីនេះរបស់លោកគ្រូនេះរបស់បងនេះរបស់លោកគ្រូ font ខ្មែរអីបូកូទំហំប្រហែល12ឃើញចំណេញទេកំណត់តែមួយទៅទាំងអស់ OK បាទរឿងទី2មិនចាំអូនកត់ទុកណាបំណងលោកគ្រូចង់បំបត្តិក្បាលនេះចោលលោកគ្រូអត់ត្រូវការអញ្ចឹងបងអូនមើល click លើវាទៅហើយចូល property ដដែលអ្នកគុណចន្ទ្រាអ្នកគុណរួចរាល់អ្នកគុណរួចទេអ្នកគុណនៅត្រង់ណា font size អ្នកគុណមើលអាក្រោមបន្តិចទៅនេះ font size វាខាងក្រោមតែម្ដង វាយយក size យក14 ហើយ ធំតិចស្រួលមើល មិនទាន់ត្រង់ណាសួរយកធំទៅស្រួលមើល design project បងទៅធ្វើកាន់តែធំពេលណាល្អពេលហ្នឹងបាទកុំលេងដាក់មើលមិនឃើញ OK ហើយណា បាទ លោកគ្រូបំណងទី2របស់លោកគ្រូបំបត្តិក្បាលខាងលើចោលអញ្ចឹងបងអូនរកឲ្យឃើញថា form border style form border style ឃើញក៏មិនឃើញនេះបងអូនឃើញតែថ្មីនេះខ្សែបលមានតែខ្សែបលគាត់ថាវាមានអាហ្នឹងហើយបើបងអូនចង់បំបត្តិវាយកណាន់បងអូនយកណាន់ទៅពេលហ្នឹងបាត់ហើយបើមកមើលឃើញប្រទេសស្អាតមិនរួមដល់គាត់ឲ្យមាន form ផងមែនក៏មែន អញ្ចឹងតូនបានបំបត្តិហើយនៅទុកខ្លួនឯងណាលោកគ្រូនិយាយមកខ្លីអ្នកណាមកសួរ នេះ រឿងហ្មង ឈប់លបង ព្រោះទាំងអស់គ្នាធ្វើ project ណាមិនមែនអស់គ្នារៀនទេអញ្ចឹងឯណាមិនចាំអូនត្រូវតែកត់ទុកខ្លួនឯងថាកន្លែងណាអូនមានតួនាទីធ្វើអី យន្តណាំយន្តណាំ យន្តណាំមិនថាលែងមានអាហ្នឹងហើយអូនមើលឃើញ form បងអូនទេនេះ form ហ្នឹងពណ៌ស៊ីជាមួយអីគេបាទអញ្ចឹងធម្មតាទេកាលណាបែបហ្នឹងបងអូនពិបាកមើលហើយអញ្ចឹងលោកគ្រូបង្រៀនបងអូនឲ្យចេះដូរពណ៌ផ្ទៃមួយទៀតបងអូននៅក្នុង property ដដែលយ៉ាងម៉េចបងប្អូនគ្នាអ្នកណាមានចម្ងល់លើកដៃសិនកុំអាស្រែកមកលើកដៃសិនឲ្យលោកគ្រូដឹងសិនណាបងអូនចូលមកខាងលើ property ហើយខាងលើបំផុតបាទបងអូនឃើញថា back color ទេបងប្អូនគ្នា background back color វាបានថា background ហ្នឹងហ៎ពេលដែលបងអូនចូលក្នុងហ្នឹងវាមាន option បែបបងរើសយក system យកអីយកអីបងអូនស្រឡាញ់ខ្លួនឯងមើលហ្នឹងទៅលោកគ្រូចូល custom ឲ្យស្រួលមើលបន្តិចលោកគ្រូសុំយកពណ៌ណាដែលលោកគ្រូដាក់ទៅវាងាយមើលបាទរៀងភ្លឺដើម្បីស្រួលបង្ហាញថាហ្នឹងគឺ form បាទពណ៌លើនេះហើយនិងពណ៌លើនេះខុសគ្នាលើនោះពណ៌ប្រមាត់នេះពណ៌ផ្កាឈូកបាទតោះនេះគឺការដាក់ផ្ទៃនៅលើ form ញ៉ាំម៉េចញ៉ាំម៉េចបាទលោកគ្រូសុំទៅពីររឿងទៀតបាទព្រោះតោះនេះល្វើយហើយតើតើនឹងការបង្កើត database ហ្នឹងមិញហ្នឹងគឺមកទៅហឹងហើយមកពីភ្លៀងទៀតដល់ពេលចឹងល្វើយហើយត្រូវរៀន3ម៉ោងអត់បានសម្រាកងើបឈរឲ្យត្រង់ដៃត្រង់ជើងទៀតស្ពឹកស្ពុនទាំងអស់គ្នាបាទអញ្ចឹងសម្រួលអារម្មណ៍កាន់តែចង់មកកាន់តែសម្រួលអារម្មណ៍បំណងរបស់លោកគ្រូនៅពេលដែល form ហ្នឹង run មកភ្លាមលោកគ្រូឲ្យវាពេញផ្ទៃអេក្រង់ទាំងអស់ទាំងអស់គ្នារក្សាការ click លើវាដដែលតោះចូលក្នុង property ដដែល Windows State បងអូនមូមកខាងក្រោមបំផុតបងអូនឃើញតែថា Windows State បងអូនឃើញគេនេះ maximize បើបងអូនយក maximize ហ្នឹងមានន័យថាម៉េចពេលហ្នឹង ធំ run មកភ្លាមគឺពេញផ្ទៃអេក្រង់អេក្រង់បងអូនប៉ុណ្ណាវាពេញប៉ុណ្ណឹងតែអាហ្នឹងប្រឈមហើយប្រឈមអី ដើរយូរ មិនមែនដើរយូរទេអាក្រក់មើល តែយើង ជួនកាល resolution បងអូនដាក់ធំដល់ពេលព្រីកទៅធំតែអាផ្ទៃអាហ្នឹងអា label អីមានរីកណា ទូ និយាយនេះហើយណាដោះស្រាយខ្លួនឯងហ្នឹងពេលធ្វើរឿងជាក់ស្ដែងតែថាលោកគ្រូខ្ញុំអត់ចង់បានទេខ្ញុំចង់បានទំហំ1024គុណនឹង768ឧទាហរណ៍បងចង់បានទំហំ form ហ្នឹង1024គុណនឹង768 pixel។ នេះបងអូនមើលតិចឧទាហរណ៍ណាធម្មតាកុំព្យូទ័រខ្លះបងអូនអាចដូរ resolution បានមែនទេបាទបងអូន right click ហើយយក screen resolution នេះឧទាហរណ៍ថាបងអូនអត់ចង់បានប៉ុណ្ណេះបងអូនចង់បាន1024គុណ768តើអានេះគឺបដ ாய் ហ៎នេះគឺទៅបើបងអូនចង់បានទំហំបែបហ្នឹងអញ្ចឹងស្រួលទេបងអូនឃើញគេនេះ size អាមុខគឺអីបដ ாய் អាក្រោយគឺទៅអញ្ចឹងបងដាក់1024គុណនឹងអាហ្នឹងទៅបាទបាញ់ម៉ាន1024 comma 768បើបងដាក់ប៉ុណ្ណឹងបងមើល form បងរីប៉ុណ្ណឹង OK រីប៉ុណ្ណឹងហ៎បើបងមិនជឿទេបងមើលលោកគ្រូផ្លែតអញ្ចឹងកុំខ្វល់បងស្រឡាញ់ប៉ុណ្ណាដាក់ប៉ុណ្ណឹងទៅពេលដែលបងធ្វើ system ឲ្យគេប្រជាជាក់ស្ដែងទៅមើលកុំព្យូទ័រគេកុំព្យូទ័រគេគេប្រើ resolution ប៉ុណ្ណាបើគេប្រើ resolution ប៉ុណ្ណាបងយកប៉ុណ្ណឹងមិនតែអត់ទេតាមកុំព្យូទ័រខ្ញុំអាតាមកុំព្យូទ័រធ្វើអីបើខ្លួនឯងទៅតែតើអត់ត្រូវសិក្សាថាតើកុំព្យូទ័ររបស់អ្នកប្រើប្រាស់ហ្នឹង resolution ប៉ុណ្ណាបើបងយក1024អញ្ចឹង Windows 10យក maximize ទេមិនយកទេអញ្ចឹងយក normal បានថាទំហំបងអូនឲ្យប៉ុណ្ណាគឺប៉ុណ្ណឹងណាលោកគ្រូ run បងអូនមើលផ្លែដើម្បី run វាស្រួលណាស់បងអូនមានប៊ូតុងមានរើសពីរបាទចុច F5 ក៏បានចុច start ក៏បានដែរនេះទៅបាទ OK នេះ1024នេះបាទតែអូន move មិនបានទេ move អត់បានទេព្រោះបងអូនយកអីគេ none none move បានទេឥឡូវលោកគ្រូចង់ឲ្យអញ្ចឹងទៅតែឲ្យចំកណ្ដាលត្រង់អញ្ចឹងបងអូនចង់បញ្ឈប់វាទៅចុចអីគេនេះ stop បាន lock មកវិញបើបងអូនចង់ឲ្យវាបាន1024គុណ766ជាទូទៅកុំព្យូទ័រគឺ resolution ប៉ុណ្ណឹងប្រើល្មមមិនតូចមិនធំអញ្ចឹងបងអូន click លើវាទៅហើយចូល property ភាសាទៀតបងអូនឃើញគេនេះ start គេនេះ សាប់ ថៃនោះ សិន start position អានេះមែនអានេះអត់អីទេ SQL server ដើរធម្មតាណាអត់ដែរហ៎អញ្ចឹងមានតែប្អូនស្អែកតលេស្អែកអត់រៀនមែនទេតាក់ទងអូស្អែក Robo តាក់ទងតែគេ Robo មករបស់នេះអីដែរដែរមែនទេអញ្ចឹងទៅ Robo ហ្នឹងជួយ install Windows ថ្មីឲ្យអានេះមើលទៅតើអត់តែ install សួរអ្នករួមអ្នកប្រើរួមមិត្តផងបងប្អូនឡើងដល់13ហ្នឹងហីមិនវិញ uninstall មិនទៅទេបើ uninstall ទៅគាត់ uninstall ហើយបើអញ្ចឹងមិនពិបាកទិញកុំព្យូទ័រថ្មីមួយទៀតអាហ្នឹងមិនបាច់ពិបាក remove ទេបងអូនមើល Windows start position start position មកចង់ប្រាប់ថាតើពេលដែល start មក ឲ្យវានៅ ឲ្យវានៅកន្លែងណានៃ screen ធម្មតាទេតែប្រើគឺនៅកណ្ដាលអេអេក្រង់ចុចយកអីគេចឹង center យក center screen ហើយបងសាក run តិចទៅថាតើចំកណ្ដាលឬក៏មិនចំបើបងមិនជឿទេអាចយកម៉ែត្រមកមកបានហើយម៉ែត្រកុំទៅយកម៉ែត្រខ្លីពេកយកអាម៉ែត្រដែលប្រវែងអាចមកបាន400ម៉ែត្រហើយបងថាលោកគ្រូគ្មានស្មើទេក៏ចេះកុហកប៉ុន្តែមែនទេ វាបៀលនេះ គឺមែនហ៎មែនអូខ្ញុំថាខាងក្រោយនេះគឺអីនេះអាមកខៀវនេះ start menu មែនទេអត់រាប់ទេសំទោសប្រវែងរាប់តាមពីក្រោយណាមកទៅនេះបើយកវាស់មើលនេះ ពេលយើងខំមិនមែន តើបាទ គឺបោះមក run error អ្វីគេគុណមាន error ដែរ error form 1អត់លុប គាត់បានសេកុំដល់បន្តផង error បាត់ហើយ form 1 គុណលុប form 1ចោលហើយ គឺគោខ្ញុំប្រានពេញអេក្រង់មែន ហ៎បចុចអាថេប អើ អាថេបនេះជាកោដនេះហ្នឹងហ្នឹងមិនហ្នឹងអ stop ហើយប៉ុណ្ណឹងគុំបានបានពេញដោយសារគុណយក maximize alt tab ពី alt tab មកវិញទីគុណចូលហ្នឹងគឺ stop ជី stop សិន stop សិន stop stop ឡើយ run នេះ ទាំងអស់គ្នាសូមសូមអរសូមសូមសូមសិនឈប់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  ឈោ ទាំងអស់គ្នា run មកពេញអេក្រង់មែនទេព្រោះអីមិនពេញបើទាំងអស់គ្នាអត់បានអាកន្លែង Windows State ទាំងអស់គ្នាដាក់ maximize ដល់ពេលហើយ run ពេញធ្វើម៉េច? អា tab ទៅអា tab มันបែកមកវិញបែកហ្នឹងហើយយកអីគេយក stop ទៅហើយដូរ Windows setup maximize ដាក់ normal នេះទៅត្រូវហើយតឬមិនតនេះមិនដែរបានទេសុំដូរ Windows set maximize ចេញបាទព្រោះប៊ូតុងនេះ form នេះលោកគ្រូមិនឲ្យមានប៊ូតុងមិនឲ្យមានសញ្ញាខ្វែងពីលើទេចឹងដល់ពេលយើងសេកូដបានយើងមានប៊ូតុង close ចង់បិទយើងបញ្ជាប៊ូតុង close បងមិន អស់បង ហ៎ maximum មិន អស់មក មិញលោកគ្រូដាក់នេះមកមិញមក 1024គុណ 768 ចាំគាត់ដាក់ដែរអើយកូនគ្រូ ជួយណែនេះគឺលឿនមកគ្រូដែរ 1068ចប់ អានមែន តាញ់ អត់ចេញ ចេញមកហើយដល់យូរ ទៅបោះមកមិនដល់លឿនជាងគ្រូ បាទ ហ្នឹងក៏បើកហ្នឹងដែរ នេះនេះនេះវាដើរចេញមកយូរហើយចេញមកយូរហើយតែវាអត់ជឿ អត់ជឿអត់ជឿប៉ុន្តែនេះវាលាក់នឹងខំហ្នឹងវាខួសអេក្រង់នេះទៀតណា ណា ខួសអេក្រង់ទៀតណាជាចង់បាត់វាវិញហ្នឹង បាត់វាវិញនេះ stop មកនេះ stop នេះណា yes បងអត់សេកូដហ្នឹង error ព្រាត 30 error ព្រាត ចាំដល់មកនេះកម្ពស់ធំពេកទេដល់មួយចុងក្រោមកម្ពស់របស់ នេះបានតដំណើរទៀតអូយពាក់បន្តាខ្ញុំស្ពឹកភ្នែក បោះចំហ្នឹងចឹង កុំឯងកុំឯងកុំឯងកុំតែ ជួយ background ហ្នឹងយើងចង់ដាក់ពណ៌ color ក៏បានដូចដាក់ image ក៏បាន image ដាក់បាននេះគេគេថាយក icon យក icon មកដកនេះ icon នេះ icon នេះ ចុះអាហ្នឹងពេលយើងយកទៅប្រើកុំព្យូទ័រគេកុំព្យូទ័រគេអត់មានកម្មវិធីហ្នឹងក៏បានដែរ បានអាហ្នឹងយើងបង្កើតជា application នៃគេមកបង្កើតដូចជា application នៃគេមួយមកយកទៅប្រើគេបើកមកគេ share កើត full គេមានរបៀបបង្កើតទៅជា convert វាទៅជា application ណា dictionary ឧទាហរណ៍ click មកលេខ dictionary នេះអឺ កើត auto click មួយ auto click action អាចជ្រើសរើសបាន យក ដាក់លក់ព្រាន ព្រានណា ស៊ីលុយឆៅ លុយខោស្នាក់តំណងបាន ព្រោះមិនថ្ងៃទេអូយើងចង់ធ្វើនេះហ៎ចង់ធ្វើ auto post ឬក៏ multi post ន័យថានៅក្នុង website របស់យើង post អត្ថបទម្ដងមួយម្ដងមួយហ្នឹងហើយអាចដាក់ម្ដង20អត្ថបទគាត់ copy ខាង copy ណាចុចតែមួយទៅទាំងអស់ កម្មវិធីជ្រៅជ្រៅ តែមានគំនិតចឹងក៏មិនចាត់ចិត្ត នេះនេះកំណត់ឲ្យបង្ហាញនេះណានេះនេះបែបណាដូរ ដៃទៅ នេះដាក់រូបភាពលើ background យើង background image នេះនេះសម្រាប់កំណត់ទំហំ background រូបភាពនេះដាក់រូបភាពលើ background សាស្ត្រនោះណាចិត្ត ឆេះឡើង ឈុលហើយ ហើយឡើង គេបាត់ណាហើយនេះគេនេះអឺ នេះ slide នេះ slide 5 object instead this slide 5 gig. ឆ្នាំក្រោយ initialize ជាមួយនឹង Java នេះខ្ញុំយកដាក់ លោកគ្រូយកអីគេទៅអីប៉ុណ្ណឹងប៉ុណ្ណឹង layout បងប្អូនដឹកលៀងណាហ៎ចេញហ៎អមិញគេណាចង់ជួយហ្នឹងអត់មានទេទាំងអស់គ្នាសូមមើលក្តារខៀនបន្តិចបាទលោកគ្រូគិតថានេះមិនទាន់ជាការសរសេរកូដទេបាទគ្រាន់ជាការកំណត់ property ហើយបានលោកគ្រូមិនសរសេរកូដអញ្ចឹងក៏កំណត់ property ប៉ុណ្ណឹងបងប្អូនឃើញទេនេះគាត់ toolbar របស់វា ស្រោ ច្រើនពេកនឹងប្រើណា បាទអញ្ចឹងមកលោកគ្រូឲ្យបងពិចារណាមើលខ្លួនឯងទៅមុននឹងសម្រេចចិត្តថារៀនអាសេះធំតាមដល់20ផងមិនក្រោម100ទេបាទគាត់កំណត់ property ច្រើនណាស់លោកគ្រូខ្លាចតែលោកបងអូនចង់នៅដំបងដល់ពេលឃើញទៅមុខបន្តិចលែងចង់ព្រោះកាលណាឈ្មោះតែលោកគ្រូបញ្ជូនទៅឲ្យគេហើយ។